សាលាសង្កាត់ស្ទឹងមានជ័យបញ្ជាក់ថាចាស់ក្មេងសរុប33នាក់នៅភូមិមានជ័យនិងភូមិមានជ័យ1ត្រូវបានក្រុមគ្រូពេទ្យពិនិត្យយកសំណាកហើយត្រូវបានរកឃើញវិជ្ជមានកូវីដជាបន្តបន្ទាប់បងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះយើងងាកមកមើលបាននៅសាលាសង្កាត់ស្ទឹងមានជ័យតែម្ដងដែលលោកបានប្រកាសចំពោះបន្ទាប់ពីលទ្ធផលបាពិនិត្យនៅវត្ថុសំណាកនៅក្នុងសាលាសង្កាត់នេះត្រូវបានរកឃើញទាំងក្មេងទាំងចាស់គឺមានវិជ្ជមានកូវីដជាបន្តបន្ទាប់ធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងដូច្នេះបងប្អូនប្រជាពលរដ្ឋដែលលោកធ្លាប់ជាប់ពាក់ព័ន្ធផ្ទាល់នឹងប្រយោលជាមួយនឹងអ្នកជំងឺកូវីដទាំងនេះសូមបងប្អូនមេត្តាដាក់ខ្លួនឲ្យនៅដាច់ដោយឡែកធ្វើចត្តាលេខសាឲ្យបានត្រឹមត្រូវនិងត្រូវពិនិត្យតេស្តសម្ណាក់ព្យាបាលឲ្យទាន់ពេលវេលាពីព្រោះថាបើសិនជាបងប្អូនបង្អង់យូរវាអាចបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតដោយមិនដឹងខ្លួនពីព្រោះថានៅពេលបច្ចុប្បន្ននេះកូវីដកំពុងតែមានការបាវិវត្តហើយនៅក្នុងករណីឆ្លងរីករាលដាលបើគឺទូទាំងប្រទេសគ្រប់25ខេត្តក្រុងហើយកូវីដ19មួយរយៈចុងក្រោយនេះបណ្ដាលឲ្យប្រជាពលរដ្ឋមានការបាត់បង់ជីវិតទៅរៀងរាល់ថ្ងៃបើយោងទៅតាមការបញ្ជាក់អំពីសាលាសង្កាត់ស្ទឹងមានជ័យលោកបានឲ្យដឹងថាចាស់ក្មេងសរុបជាង33នាក់ត្រូវបានបើក្រុមគ្រូពេទ្យបង្អែកច្បាប់អំពើពិនិត្យយកវត្ថុសំណាក់នៅក្នុងថ្ងៃទី1ខែមិថុនាឆ្នាំ2021ស្ថិតនៅទីតាំងភូមិមានជ័យ1និងភូមិមានជ័យសង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យរាជធានីភ្នំពេញក្រុមគ្រូពេទ្យបង្អែកច្បាប់អំពើបាពិនិត្យយកវត្ថុសំណាក់អ្នកជាប់ពាក់ព័ន្ធផ្ទាល់និងប្រយោលសរុប33អ្នកចំពោះលទ្ធផលរយៈពេល70បាទ5ម៉ោងអញ្ញាធូននិងសមត្ថកិច្ចក៏បានធ្វើការហុំព័ទ្ធនិងឲ្យធ្វើចត្តាលេខាបាននឹងត្រូវតែគោរពនៅវិធានការបាទ3កុំ3ការពារឲ្យបានខ្ជាប់ខ្ជួននិងឲ្យបានម៉ត់ចត់ករណីនេះផងដែរក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋដែលពិនិត្យសំណាក់រួចហើយគឺត្រូវដាក់ខ្លួនបាននៅដាច់ដោយឡែកដោយធ្វើចត្តាលេខានៅក្នុងផ្ទះសូមមេត្តាកុំចេញទៅក្រៅពីព្រោះថាទោះបីជាលទ្ធផលមិនទាន់ចេញមកថាវិជ្ជមានឬក៏មិនវិជ្ជមានក៏ដោយពីព្រោះថានៅពេលដែលបងប្អូនធ្វើតេស្តហើយគឺមានទួលនីតិសំខាន់ណាស់គឺត្រូវតែដាក់ខ្លួនបាទឲ្យនៅដាច់ដោយឡែកនៅក្នុងផ្ទះឬក៏កន្លែងចាក់តធ្វើចត្តាលេខាកុំឲ្យមានករណីជាប់ពាក់ព័ន្ធជាមួយនឹងអ្នកដទៃដែលវាអាចបណ្ដាលឲ្យមានករណីឆ្លងនៅពេលដែលចេញរោគសញ្ញានៃវិជ្ជមានកូវីដនោះករណីខាងលើនេះផងដែរក៏សង្ឃឹមយ៉ាងម៉ត់មួមបាទសម្រាប់បងប្អូនប្រជាពលរដ្ឋលោកតាលោកយាយអ៊ំពូមីមិញបាទកូនក្មួយទាំងអស់សូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសចូលរួមសហការជាមួយនឹងក្រសួងសុខាភិបាលចូលរួមសហការជាមួយនឹងរាជរដ្ឋាភិបាលយើងដើម្បីទប់ស្កាត់ឲ្យខានតែបានកុំឲ្យមានករណីឆ្លងរីករាលដាលធ្ងន់ធ្ងរទូទាំងប្រទេសរាជាណាចក្រកម្ពុជាពីព្រោះថាកូវីដ19បាប្រហែលមិនបានឡើយដោយចំណព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like